ប៉ុន្តែចេតិយមិនមែនប្រែថាឧបករណ៍សម្រាប់ដាក់នៅធាតឬក៏ដាក់សាកសពនោះទេចេតិយគឺសំដៅទៅដល់វត្ថុជាទីគោរពសក្ការៈចឹងបានជានៅក្នុងប្រទេសមីយ៉ាន់ម៉ាឬក៏ប្រទេសយើងស្គាល់ថាភូមាគេមិនចង់ឲ្យមានការប្រៀបផ្ទឹមឬក៏យល់ច្រឡំទើបគេមិនធ្វើធាតធ្វើចេតិយដាក់ធាតមនុស្សធម្មតាទេតាមវត្តឬក៏តាមពុជនីយដ្ឋានគេធ្វើសម្រាប់ឧទ្ទិសចំពោះព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តសាវកម្ល៉េះហើយប្រជាជនគេទាំងអស់ឲ្យតែឃើញទួចេតិយឬក៏ស្ដូមហ្នឹងគឺលើកដៃសំពះដឹងថានេះឧទ្ទិសចំពោះព្រះរតនត្រ័យឬក៏ចំពោះព្រះរហន្តខីណាស្របដោយឡែកស្រុកខ្មែរយើងឲ្យតែលើពាក្យថាចេតិយគឺវាបងប្អូនខ្មោចចឹងមែនទេញាតិញោមស្រុកខ្មែរយើងណាចឹងមែនទេអត់មានអ្នកឆ្លើយសោះចឹងមែនទេឲ្យតែនិយាយពាក្យថាចេតិយបើពេលយប់វិញព្រឺក្បាលហ្មងដឹងថាចេតិយគឺបងប្អូនខ្មោចនិយាយដល់ពោទីព្រឹកទៀតឲ្យតែនិយាយរឿងពោគឺបងប្អូនព្រាយនឹងខ្មែរយើងធ្លាប់យល់ធ្លាប់គិតធ្លាប់ឮស្លឹកពោច្រាវច្រាវពេលយប់នឹងព្រឺក្បាលមកឲ្យតែមានដើមពោធំធំនឹងមិននឹងជាធ្វើយ៉ាងម៉េចទៅទេអាត្មាគ្រាន់តែរំលឹកពាក្យខ្លះដើម្បីឲ្យពុទ្ធបរិស័ទយើងបានគិតឡើងវិញព្រោះហេតុតែឲ្យនិយមន័យខុសនេះហើយទើបបានជានៅក្នុងបណ្ដាប្រទេសអ្នកកាន់ព្រះពុទ្ធសាសនាកាត់កាលទាំងឡាយមានតែខ្មែរយើងទេដែលមិនយល់តម្លៃនៃចេតិយហើយក៏មិនយល់តម្លៃនៃពោធិព្រឹកដែរនៅទូទាំងប្រទេសខ្មែរចេតិយដែលគួរគោរពកាលដែលព្រះសារីរិកធាតុមិនតន់បាត់ខ្ញុំកណាអាត្មាដើរសំដែងធោះតាមទីកន្លែងក្រំដែលសួរថាតើនៅស្រុកខ្មែរមានកន្លែងណាមានចេតិយជាទីគោរពតិចណាស់ដែលដឹងគឺបញ្ហាមកពីការឲ្យនិយមន័យខុសពីព្រោះខ្មែរឲ្យតែនឹកឃើញថាចេតិយគឺតែងតែនឹកទៅដល់ធាតុខ្មោចចុះស្អីដែលជាចេតិយពិតប្រាកដតែព្រះសម្មាសម្ពុទ្ធសម្ដែងប្រាប់ព្រះអនន្តនោះចេតិយគឺសំដៅដល់វត្ថុជាទីរលឹកជាទីគោរពរលឹកនឹងរលឹកដោយសេចក្តីគោរពហៅថាចេតិយអញ្ចឹងបានជានៅក្នុងព្រឹត្តចេតិយទាំងឡាយនឹងព្រះធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងក៏ជាចេតិយមួយដែរហៅថាធម្មចេតិយណា
ព្រះធម៌84,000បឋមខណ្ឌហ្នឹងក៏ឈ្មោះថាជាចេតិយហៅថាធម្មចេតិយដោយសារតែការឲ្យនិយមន័យខុសនឹងឯងទើបប្រជាជនខ្មែរយើងហាក់ដូចជាមិនបានចាប់អារម្មណ៍សោះសូម្បីតែព្រះសក្យមុនីចេតិយដែលព្រះមហាក្សត្រកសាងថាកាលមុននៅខាងមុខរាប្រទេសភ្លើងភ្នំពេញនឹងថាគ្មាននរណាដឹងទៅហើយយោតដាក់អត្តរិះធ្វើបុណ្យកក្រឹកកក្រែងនៅតែគ្មានអ្នកដឹងពុទ្ធបរិស័ទដែលឡើងទៅទីនោះក៏គ្មានបំណងទៅគោរពគឺទៅដើរលេងសត្វតែម្ដងខុសឆ្គងច្រើនណាស់ខុសពីប្រទេសអ្នកដតីអ្នកកាន់ពុទ្ធសាសនាច្រើនមែនទែនចឹងបានជាខ្ញុំកណាត្មានឹងយូរយូរម្ដងនឹងចេតនាញាតញោមឲ្យទៅមើលស្រុកគេនាំទៅនឹងមិនមែនបានន័យថាបុណ្យនៅស្រុកគេទេបុណ្យវានៅក្នុងចិត្តប៉ុន្តែឲ្យវាមើលគេខ្លះទៅក្រែងលោកវាបានឆ្លងធាតល្អខ្លះឥឡូវយើងកសាងនៅព្រះពុទ្ធរូបអភិស័យម្សិលមិញអភិស័យពុទ្ធរូបហ៎យ៉ាងហ្នឹងអាត្មានិយាយប៉ុណ្ណឹងមកញាតិញោមអាចឲ្យឈ្មោះបានទេព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនបាត់ឆ្លើយឯណាព្រះពុទ្ធរូបជាចេតិយដែរឬក៏មិនមែនអ្នកណាថាចេតិយលើកដៃមើលអត់ព្រះពុទ្ធរូបនឹងចេតិយដែរហេកំតាន់អាលដាក់វិញព្រះពុទ្ធរូបនឹងជាចេតិយដែរលើកមកទៀតមើលឡើងលើកបាត់ហ្នឹងហើយឥឡូវអ្នកថាព្រះពុទ្ធរូបគឺពុទ្ធរូបមិនមែនចេតិយទេលើកដៃមើលអត់លើកហើយអ្នកអត់ដឹងទេលើកដៃមើលអ្នកអត់ដឹងលើកដៃមើលណ៎ហ្នឹងហើយអ្នកសួរស្អីក៏មិនលើកមិញខ្ជិលមិញហ្នឹងលើកម្ដងមើលឥឡូវឲ្យបានចេះខ្លះខ្ញុំកណាត្មាទៅទេសនាគឺថាបើមិនបានយល់ស្អីប្លែកឲ្យញាតិញោមបងប្អូនអីចេះពាក្យថ្មីខ្លះដូចជាវាមិនអស់ចិត្តចឹងថ្ងៃហ្នឹងស្គាល់ពីចេតិយហើយនឹងអភិសេកបន្តិចចេតិយមាន3ទី1ហៅថាបរិភោគចេតិយថាតាមទាំងអស់គ្នាមើលបរិភោគចេតិយហ្នឹងហើយយើងសរសេរពាក្យបរិភោគធម្មតាទៅហើយដាក់ចេតិយមកបរិភោគចេតិយទី2ធាតុចេតិយមិនថាហឹមហឹមចឹងធាតុចេតិយអើយមានកម្លាំងតិចឡាធាតុចេតិយអញ្ចឹងមកខាន់ខ្លះហើយទី3នោះឧត្តេសកចេតិយណាឧត្តេសកចេតិយបរិភោគចេតិយ
ធាតុចេតិយឧទ្ទេសកចេតិយចាំនៅម្ដងទៀតបរិភោគចេតិយធាតុចេតិយឧទ្ទេសកចេតិយលោកថាខ្លួនឯង1 2 3នឹងមកគ្រេចេះតែប៉ុណ្ណឹងបានណាពីមុនធ្លាប់ចេះទេបងប្អូនហ្នឹងអញ្ចឹងស្ដាប់ធម៌បានហើយនិសង្ឃគឺពេលបានស្ដាប់ទៅចេះអញ្ចឹងហើយចេះទៀតថាចេតិយមិនមែនប្រែថាវត្ថុសម្រាប់ដាក់ខ្មោចទេវត្ថុជាទីនឹករលឹកដោយសេចក្តីគោរពប្រែអញ្ចឹងវត្ថុជាទីគោរពហៅថាចេតិយអើលើកថាមើលចេតិយប្រែថាម៉េចនឹងវត្ថុជាទីគោរពនឹងជាទីគោរពជាទីបូជាអញ្ចឹងចេតិយទាំង3ហ្នឹងហៅថាបរិភោគចេតិយស្អីឥឡូវយើងយល់មួយមួយណាបរិភោគចេតិយដូចពន្យល់ខាងដើមអញ្ចឹងបរិភោគគឺមិនមែនប្រែថាលេបចូលទេប្រើបានចំពោះវត្ថុទាំង4យ៉ាងអញ្ចឹងបានបរិភពមាន2យ៉ាងមួយយ៉ាងហៅថាពាហិរៈបរិភពមួយយ៉ាងទៀតហៅថាអច្ឆត្តិកៈបរិភពបរិភពមាន2មួយបរិភពចូលទៅក្នុងពោះហៅថាអច្ឆត្តិកៈបរិភពមួយទៀតពាហិរៈបរិភពរបស់ប្រើប្រាស់ក្រៅខ្លួនអញ្ចឹងបានគេសួរថាតើប្រសងអាចបរិភោគសូរាបានទេឆ្លើយថាម៉េចបានអត់អ្នកណាថាអត់លើកដៃអ្នកណាថាបានលើកដៃអាត្មាថាបានគឺបរិភោគពីក្រៅដូចជាស្អំបលីយកមកបិទកន្លែងធ្លោះណាប្រើប្រាស់ខាងក្រៅយល់ទេនឹងដូចជាឈឺថ្មិញខ្លាំងយកមកបៀមក្នុងមាត់ប៉ិនអត់លេបដើម្បីបំបត្តិឈឺថ្មិញកុំឲ្យតលេបជុំពងកឥឡូវគេសួរថាតើប្រសងអាចប្រើប្រាស់ស្រាបានអត់តើបានតិចទៅប្រកេនលោកមកកេះមកកេះម្នាក់នឹងដល់ប៉ុន្តែបាននឹងក្នុងករណីប្រើប្រាស់ខាងក្រៅនឹងដូចខ្មែរយើងឆ្នាំខ្មែរយើងមិនស្អំបលីស្រាណារបៀបអញ្ចឹងប្រើបានដែលហាមនោះគឺហាមតែលេបចូលទៅក្នុងពោះណាកឡងកំពង់កចូលទៅអញ្ចឹងពាក្យថាបរិភោគទឹកចេតដីក្នុងទីនេះមិនសំដៅដល់របស់លេបចូលក្នុងពោះទេគឺសំដៅទៅដល់ពាហិរៈបរិភោគគឺសំដៅរបស់ដែលប្រើប្រាស់ខាងក្រៅរបស់ណាខកដោយដូចជារបស់ដែលព្រះសម្មាសម្ពុទ្ធប្រើប្រាស់ស្បង់ជីវោធម្មក្រកកត់កន្លែងណាកន្លែងណាដែលព្រះអង្គប្រើប្រាស់នឹងទីនោះហៅថាបរិភោគចេតិយពោធិព្រឹកណាពោធិព្រឹកដែលព្រះដ៏មានពភៈកាលនៅជាបរិស័ទនឹងគង់នៅក្រោមម្លប់ពោនឹងហើយបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណ
ពោធិព្រឹកនឹងក៏ហៅថាបរិភោគកចេតិយណាចឹងបានសម័យព្រះអង្គគង់នៅអ្នកខ្លះទៅជួបព្រះអង្គទៅព្រះអង្គប្រទានធម្មក្រមួយប្រដាប់ច្រោះទឹកនឹងជាងកាលឲ្យវត្តពួនមួយចឹងទៅជ្រះថ្លាសបាយចិត្តយោទៅតាំងទុកក្នុងទីដ៏សមគួរខ្លះធ្វើជាប្រសដោកធ្វើកន្លែងដ៏ល្អតម្កល់ថាជាវត្ថុអនុស្សាវរីយ៍របស់ព្រះសម្មាសម្ពុទ្ធរបៀបនឹងហៅថាបរិភោគចេតិយណាហើយឧទេសកចេតិយជាស្អីឧទេសកចេតិយគឺសំដៅដល់រូបតំណាងរបស់ព្រះសម្មាសម្ពុទ្ធដូចជាពុទ្ធរូបឬក៏ប្របត្តិអីជាដើមនឹងហៅថាឧទេសកចេតិយណាអញ្ចឹងសួរម្ដងទៀតតើព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនស្ដាប់អត់យល់ទេណាតើព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនមិនប្រហែលប្រហែលអញ្ចឹងតើព្រះពុទ្ធរូបជាចេតិយឬក៏មិនមែនតើព្រះពុទ្ធរូបជាចេតិយឬក៏មិនមែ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 នអត់ចេតិយអីក្នុងបណ្ដាទាំង3ជាធាតុចេតិយឬក៏ជាបរិភោគចេតិយឬក៏ជាឧទេសកចេតិយជាឧទេសកចេតិយនឹងប្រមាណម៉ាត់នឹងចាំទៅចុះធាតុចេតិយស្អីធាតុសំដៅដល់ព្រះសារីរិកកធាតុនឹងតាំងពីបកេសៈនេះសក់ព្រះអង្គនឹងក៏ចាត់ជាធាតុដែរហៅថាកេសធាតុរោមទាំងអស់នឹងក៏ចាត់ថាជាធាតុដែរហៅថាលោមធាតុធ្មេញទាំងអស់ក៏ជាធាតុដែរហៅថាតន្តធាតុជង្គមកៅសងខាងទាំង4នេះក៏ហៅថាធាតុដែរហៅថាទាថាធាតុហ្នឹងចឹងដងកំបិតព្រះអក្ខកធាតុចឹងទៅប្រធាតទាំងអស់ជាអដ្ឋិធាតុទាំងអស់បានព្រះអង្គសរុបមកវិញប្រាប់ព្រះអានន្ទថាមនាលអានន្ទបណ្ដាចេតិយទាំង3បរិភោគចេតិយតថាគតគង់នៅក្តីតថាគតបរិណពានទៅក្តីតែងតែមានគ្រប់ពេលក៏ប៉ុន្តែដោយឡែកចេតិយ2គឺធាតុចេតិយនិងឧទេសកចេតិយតថាគតគង់នៅមិនតាន់មានទេណាព្រះពុទ្ធរូបការព្រះអង្គគង់នៅអត់មានទេគឺព្រះអង្គអត់អនុញ្ញាតឲ្យអ្នកណាធ្វើរូបព្រះអង្គទេកាលនោះអត់មានទេអញ្ចឹងព្រះពុទ្ធរូបនេះកើតក្រោយពេលដែលព្រះអង្គបរិណិព្វានទៅអញ្ចឹងបានពាក់ព័ន្ធមើលក្នុងបុណ្យពុទ្ធាភិសេកវិញរាល់ពិធីបុណ្យទាំងឡាយវាពាក់ព័ន្ធជាមួយនឹងការបង្កើតឡើងរបស់អ្នកកាន់ព្រះពុទ្ធសាសនាបែបពុទ្ធនិយមប៉ុន្តែយករឿងណានីមួយប្រវត្តិណានីមួយសម័យដែលព្រះអង្គគង់នៅនឹងមកជាបុព្វហេតុបានជាកើតបុណ្យពុទ្ធេពិសេសនេះគឺប្រពយកថ្ងៃដែលព្រះអង្គត្រាស់ដឹងនឹងតែម្ដងសួរបងប្អូនតិចមើលរៀនដល់សាលាអីខ្លះអនុវិទ្យាល័យវិទ្យាល័យវិទ្យាល័យហ្នឹងហើយនៅសាលាមានរៀនពុទ្ធសាសនាខ្លះទេមានទេមានទេ
មិញចង់ឆ្លើយចឹងមានទេនៅសាលាមានបរិញ្ញាបត្រពុទ្ធសាសនាទេមានឥឡូវសួរបន្តិចសិនចឹងពុទ្ធសាសនាមានន័យថាម៉េចពុទ្ធសាសនាប្រែថាម៉េចពុទ្ធសាសនា What is Buddhism សួរខ្មែរមិនចេះឆ្លើយសួរអង់គ្លេសមានន័យថាម៉េចពុទ្ធសាសនាឥឡូវសួរចាំឆ្លើយណាឆ្លើយលឺលឺដូចនៅសាលាចឹងកុំខ្មាស់អីវត្តជាពុទ្ធសាសនាទេវត្តជាពុទ្ធសាសនាទេអ្នកណែថាវត្តជាពុទ្ធសាសនាលើកដៃអ្នកណែថាវត្តមិនមែនជាពុទ្ធសាសនាទេលើកដៃអ្នកអត់ដឹងទេលើកដៃម្ដងនឹងអា Is monastery a Buddhism? វត្តជាពុទ្ធសាសនាទេវត្តជាពុទ្ធសាសនាទេចម្លើយភាគច្រើនថាវត្តជាពុទ្ធសាសនាឥឡូវសួរមួយទៀតតើព្រះសង្ឃជាពុទ្ធសាសនាទេព្រះសង្ឃជាពុទ្ធសាសនាទេអ្នកណែថាព្រះសង្ឃជាពុទ្ធសាសនាលើកដៃអ្នកណែថាព្រះសង្ឃមិនមែនជាពុទ្ធសាសនាទេលើកដៃអ្នកអត់ដឹងលើកដៃណាស់ស្មោះត្រង់មួយទៀតព្រះពុទ្ធព្រះសម្មាសម្ពុទ្ធជាព្រះពុទ្ធសាសនាទេព្រះសម្មាសម្ពុទ្ធជាព្រះពុទ្ធសាសនាទេអ្នកណែថាព្រះពុទ្ធជាពុទ្ធសាសនាលើកដៃអ្នកណែថាព្រះពុទ្ធក៏មិនមែនពុទ្ធសាសនាដែរលើកដៃអ្នកអត់ដឹងលើកដៃលើកអាត្មាសួរសួរអញ្ចេះថាដុកទ័រនឹងពេទ្យអះដុកទ័រនឹងពេទ្យឱសថហើយនឹងដុកទ័រជារបស់តែមួយឬក៏ជារបស់ផ្សេងគ្នាថ្នាំពេទ្យហើយនឹងគ្រូពេទ្យជារបស់តែមួយឬក៏ជារបស់ផ្សេងគ្នាព្រះពុទ្ធនិងព្រះពុទ្ធសាសនាជារបស់តែមួយឬក៏ជារបស់ផ្សេងគ្នាអ្នកណាថាផ្សេងលើកដៃអត់លើកហ្នឹងហើយហ្នឹងហើយលទ្ធផលយើងមកវត្តតាមម៉ែតាមឪអត់មកស្ដាប់ធម៌អត់ចេះចឹងណា What is Buddhism? Buddhism is not a Buddha. Buddhism is the teaching of Buddha. Understand? Got it?ព្រះពុទ្ធសាសនាមិនមែនជាព្រះពុទ្ធមិនមែនជាព្រះសង្ឃមិនមែនជាវត្តមិនមែនដូនជីមិនមែនឧបាសកឧបាសិកាអាចារ្យអីទាំងអស់ព្រះពុទ្ធសាសនាគឺជាពាក្យបង្រៀនប្រាប់មាគ៌ារបស់ព្រះសម្មាសម្ពុទ្ធវត្តគ្រាន់តែជាទីស្នាក់អាស្រ័យ
នៅពេលដែលគេឈប់កាន់ពុទ្ធសាសនាហើយវត្តហ្នឹងគេយកធ្វើទ្រុងជ្រូកក៏បានដែរមែនឬមែនបើវត្តហ្នឹងជាទួពុទ្ធសាសនាណានៅពេលដែលគេយកមនុស្សមកសម្លាប់ក្នុងវត្តហ្នឹងវត្តហ្នឹងជាហាមហើយពីព្រោះពុទ្ធសាសនាមានគោល3សប្បបាបស្សអករណង្គមិនធ្វើបាបទាំងពួងសេចក្តីអាក្រក់គ្រប់បែបយ៉ាងពុទ្ធហាមកុសលសោបសម្បទាត្រូវបំពេញសេចក្តីល្អចេះជួយទុក្ខទរៈគ្នាសពគ្រប់ណាចំណុចទី3គឺសច្ចតបរិយោទៈបណ្ណងសម្អាតចិត្តឲ្យស្អាតប្រសាមន្ទិលគឺកិលេសពុទ្ធសាសនាសរុបគោលមាន3នឹងឬហៅថាសិលសមាធិបញ្ញាអញ្ចឹងបើសិនតួវត្តនឹងជាតួសិលសមាធិបញ្ញាវត្តមិនចេះអាក្រក់ទេប្រសិនបើលោកសង្ឃនឹងជាតួសិលសមាធិបញ្ញាលោកសង្ឃមិនចាំបាច់ធ្វើខុសឲ្យគេចុះកសែតទេបងប្អូនមាន Facebook អីនោះមានទេដែលឃើញគេផ្សាយរឿងលោកខូចទេអើនៅពេលដែលលោកធ្វើខុសតើមានសិលសមាធិបញ្ញានៅក្នុងខ្លួនអត់ប្រសិនបើព្រះពុទ្ធសាសនានៅលើលោកសង្ឃលោកសង្ឃធ្វើខុសពុទ្ធសាសនាលាយបាត់ហើយមែនទេមែនទេមិនមែនតិចមែនសួរម្ដងទៀតវត្តជាពុទ្ធសាសនាទេចេះបាត់ហ្នឹងណាវត្តជាពុទ្ធសាសនាទេអត់ទេព្រះសង្ឃជាពុទ្ធសាសនាទេព្រះពុទ្ធជាពុទ្ធសាសនាទេអីអត់នឹងដូចស្មើស្មើមិនអត់នឹងអត់ប្រកាសទេពុទ្ធមិនមែនពុទ្ធសាសនាទេមែនទេមែនទេប្រសិនបើព្រះពុទ្ធជាព្រះពុទ្ធសាសនាព្រះពុទ្ធបរិណិព្វានទៅពុទ្ធសាសនាអលាយបាត់ដែរមែនទេមែនទេបច្ចេកទេសពេទ្យមិនមែនជាពេទ្យទេពេទ្យរកឃើញបច្ចេកទេសនៃការព្យាបាលហើយពេទ្យស្លាប់ទៅបច្ចេកទេសនៅរូបមន្តនៅគេនៅតែផលិតថ្នាំនឹងបានអញ្ចឹងមែនឬក៏មិនមែនមែនអញ្ចឹងបានអ្នកខ្លះគេថាអូទៅជឿអីពុទ្ធសាសនាទៅជឿព្រះណានរស់វិញព្រះងប់អញ្ចឹងទៅជឿអីជឿងប់តែព្រះតាធัวព្រះមានងប់ពីណាដូចដុកទ័រអញ្ចឹងអ្នករកឃើញអេឡិចត្រិកអញ្ចឹងអេឡិចត្រិកស្ទីនេះអ្នករកឃើញគ្រឿងអកេសនីអញ្ចឹងអ្នករកឃើញនឹងស្លាប់បាត់នៅអ្នករកឃើញនឹងស្លាប់បាត់នៅស្លាប់បាត់នៅស្លាប់យូរហើយប៉ុន្តែភ្លើងហ្នឹងគេនៅតែប្រើកើតអញ្ចឹងមែនទេអ្នករកឃើញថ្នាំគីនីនសម្រាប់ព្យាបាលគ្រុនចាញ់អ្នករកឃើញហ្នឹងនៅឬស្លាប់ហើយមិនងាប់ទៅយករូបមន្តថ្នាំទៅតាមណារូបមន្តថ្នាំយើងនៅប្រើបានអត់បានអត់ហ្នឹងហើយសួរម្ដងទៀតយាយជីជាពុទ្ធសាសនាទេពេលយាយជីធ្វើខុសត្រូវបន្ទោសពុទ្ធសាសនាទេប៉ុន្តែអត់ទេឲ្យតែឃើញលោកធ្វើខុសអាចចុះកសែតយើងវាសុបាយចិត្តនោះមែនទេមែនទេហើយវិញនិយាយពីកសែតវិញបើបានឃើញលោកណាខុសឲ្យដាក់ទំពួមុខអូទិញមើលសិនអញមិនជាថាអីទេធ្វើខុសគេចុះក៏ប៉ុន្តែនៅលើពិភពលោកខ្មែរយើងចូលចិត្តហែកហួរគ្នានឹងរឿងល្អមិនសូវផ្សាយទេដោយអាត្មាអញ្ចឹងផ្សាយធัวឡើងប្រហែលប្រហែល10ឆ្នាំជិត20ឆ្នាំឡើយមិនតាន់មានកសែតណាមួយមកចុះទៅលោកប្រឹងប្រែងផ្សាយធัวអត់ទេណាលោតាអាត្មាទៅចាប់កូនកំមុំគេមើលដាក់ទំពួមុខឥឡូវហ្នឹងមែនទេ
អញ្ចឹងបានអាត្មាកាលបើកវគ្គបរិញ្ញរឿងត្រៃសងហ្នឹងបានខាងភាសាព័ត៌មានលោកគ្រូប្រាក់សំផស្សហ្នឹងក៏ឲ្យពាក្យមួយថាចូលចងចាំថាអ្នកកសែតមិនមែនដូចខ្មុំទេអ្នកកសែតដូចរុយគិតមើលត្រូវហ៎ព័ត៌មានពេលព្រឹកដែលវាពិសេសបំផុតគឺអារឿងអាក្រក់អាក្រក់ហ្នឹងទេមករឿងចាប់លោកគ្រោះថ្នាក់ចរាចរណ៍មិនសូវចេញមកអនិច្ចតចេញមកត្រូវគោរពថ្លៃសង្គមមិនចេះបន្តិចខាងដើមអត់ទូរទស្សន៍ស្រុកគេចេញមកដំបងដូចជានៅក្នុងប្រទេសដែលគេកាន់ពុទ្ធសាសនាអញ្ចឹងគាត់ចេញមកគេដាក់រូបពុទ្ធអញ្ចឹងមកដាក់រូបថ្លៃសង្គមស្ដាប់ធូរបន្តិចមុនដំបងឯងចេញមកគឺរសជាតិមាននៃជ្រៅរហូតចឹងមកវាខោមដីអស់មែនទេមែនទេហ្នឹងហើយហើយព័ត៌មានដែលគេចូលចិត្តស្ដាប់ជាងគេព័ត៌មានចោលប្លន់ចាប់លោកអានឹងគឺចូលចិត្តមើលអ្នកផ្សាយហ្នឹងក៏វាមានពាណិជ្ជកម្មផ្សាយឆាប់ដាច់អ្នកមើលក៏មើលតែអាហ្នឹងមែនទេមែនអត់ខ្សែធោអីបើយមែនទេដឹងហ៎មិនបាច់ទៅធោទេសូម្បីនទីច្បាប់ឥឡូវគេបង្រៀនច្បាប់ចរាចរណ៍ក៏មិនសូវស្ដាប់ដែរផ្នែកចរាចរណ៍បើប្រកាសរឿងងាប់រឿងលបោះអានឹងមើលបើវិធីដែលគេបង្រៀនភ្លើងស្តុបត្រូវចេះអត់មើលទេអត់មើលទេសុខភាពអញ្ចឹងដែរនេតិសុខភាពគេត្រូវបញ្យលធ្វើម៉េចថែរក្សាសុខភាពម៉េចអត់មើលទេបើប្រកាសរឿងឈឺងប់មកអាហ្នឹងចាប់អារម្មណ៍មើលពួកខ្លាចងប់ហ្នឹងអាការពៀមិនសូវចូលចិត្តទេមែនទេមែនទេមែនទេឬក៏អាត្មាចិត្តថាហ្នឹងហើយអញ្ចឹងបានអាត្មាដើរបងប្អូនມັນធ្លាប់ដើរទៅស្រុកគេនេះញាតិញោមនៅស្រុកគេដឹងនៅលើពិភពលោកជនជាតិដែលខ្ជិលជាងគេក៏គឺខ្មែរដែរអានេះមិនបាច់និយាយម៉េចទេខ្ជិលទី1គឺខ្ជិលអានសភៅទៅបរទេសតាមយន្តហោះក៏ដោយតាមស្អីក៏ដោយដែលអាត្មាធ្លាប់ដើរទៅជនជាតិបរទេសមិនដែលភ្លេចយកសភៅតាមទេគេសម្រាប់ពេលតនេគេអានសភៅក្មេងៗខ្មែរយើងតនេក៏មានការងារធ្វើដែរចុចហ្គេម Facebook Hello I miss you ណ ងាចឹងមែនអត់បងប្អូនណាមែនអត់មែនអត់ហ្នឹងហើយមិនបានដឹងមែនទៅធ្លាប់អនុវត្តហើយហ្នឹងហើយឥឡូវវិលមកវិញស្មាឲ្យចេះតែប្រមាណម៉ាត់ទេមិនបាច់ទេអីច្រើនទេចិត្តអីមានន័យថាម៉េចចិត្តអីមានន័យថាម៉េចហ្នឹងហើយ
នួយខាងនោះឆ្លើយចេះដីគេដាក់ធៀបទេដូចអត់ទេចេះដីប្រែថាម៉េចនឹងវត្ថុជាទីគោរពបូជាមានមែនទី1បរិភោគចេតិយធាតចេតិយនិងឧទេសកចេតិយព្រះពុទ្ធជាពុទ្ធសាសនាទេជាពុទ្ធនោះស្អីព្រះពុទ្ធមិនមែនជាព្រះពុទ្ធសាសនាក៏ប៉ុន្តែជាអ្នករកឃើញនៅព្រះពុទ្ធសាសនាដុកទោមិនមែនជាថ្នាំតែដុកទោជាអ្នករកឃើញថ្នាំយល់យល់ទេហ្នឹងហើយព្រះពុទ្ធមិនមែនជាពុទ្ធសាសនាតែពុទ្ធសាសនាត្រូវបានរកឃើញដោយព្រះសម្មាសម្ពុទ្ធយល់ទេយល់ទេព្រះពុទ្ធសាសនាមានជីវិតទេព្រះពុទ្ធសាសនាមានជីវិតទេពុទ្ធសាសនាមានជីវិតទេអត់ទេមានមានអត់ព្រះពុទ្ធសាសនាគ្រាន់តែជាមាគាគ្រាន់តែជាវិធីសាស្ត្រនៃការដឹកនាំមនុស្សប៉ុណ្ណោះសតញ្ញចធម្មោអ្នកចរង្គឧបេតធัวនឹងអត់ស្លាប់ទេមិនបានអត់ស្លាប់មកពីអត់វាអត់មានជីវិតទេធัวចេះស្លាប់ដែរធัวដូចពាក្យថាអរិយមេអង្គ8មានសម្មាទិដ្ឋិសម្មាសង្កប្បៈអីជាដើមហ្នឹងគិតត្រូវធ្វើត្រូវអីទាំងអស់ហ្នឹងមិនចេះស្លាប់ទេឲ្យតែមានអ្នកចេះអ្នកនៅញ៉ៃនៅតែរស់តទៅទៀតអញ្ចឹងសូមបែរកំណត់យើងទាំងអស់គ្នាថាជាធម្មតាបើកាលណាយើងចង់យល់ដល់ជម្រៅនៃពុទ្ធសាសនាយើងមើលត្រឹមតែអ្នកកាន់យល់អត់យើងមើលត្រឹមតែវត្តយើងមើលត្រឹមតែព្រះសង្ឃយើងមើលត្រឹមតែដូនជីយើងមើលត្រឹមតែអាចារ្យតើអាចស្គាល់ពុទ្ធសាសនាតាមពិតអត់ស្គាល់អត់តើការចូលវត្តឈ្មោះថាកាន់ពុទ្ធសាសនាឬទេតើការចូលមកទីវត្តអារាមញឹកញាប់នឹងឈ្មោះថាការកាន់ពុទ្ធសាសនាឬទេប្រសិនបើគ្រាន់តែដើរចូលវត្តឈ្មោះថាជាការកាន់គោក៏វាកាន់កើតដែរបើជាវដេកនៅវត្តយូរជាងយើងផងប្រៀបដេកនៅវត្តយូរជាងយើងផងការចូលទៅកាន់ព្រះពុទ្ធសាសនាមិនមែនចូលដោយជើងមិនមែនចូលដោយដំណើរអ្វីទាំងអស់ចូលដោយការសិក្សាដោយផ្លូវចិត្តយល់ទេយល់ទេហ្នឹងហើយបងប្អូនបើគេសួរថាកាន់សាសនាអីឆ្លើយថាម៉េចឯសួរថាពុទ្ធសាសនាស្អីអត់ដឹងប៉ុណ្ណឹងសំទេសំហ៎សំហ៎ហើយបើនិយាយពីស្ដាប់ធូរនឹងចង់ដឹងណាអាងាប់ទៅកើតឯណាចង់ដឹងថាអាកន្លែងងាប់ឯអត់ឃើញហ្នឹងមែនទេអញ្ចឹងបានអាត្មាលើចាស់ចាស់ក៏និយាយប្រាប់ប្រវត្តិលោកតាក្រមង៉ុយភិរុនភិរុមង៉ុយក្រមង៉ុយបងប្អូនដែរលើឈ្មោះដែរហ្នឹងហើយការគាត់នៅកំឡោះធ្លាប់ស្ដេចថៃហៅទៅជ្រៀងឲ្យរង្វាន់នៅថៃ
ហើយសម័យពីដើមមានឡានណាជីសេះហ្នឹងហើយជីសេះឆ្លងកាត់ខេត្តពោធិ៍សាត់នៅខេត្តពោធិ៍សាត់ហ្នឹងមានតាម្នាក់គាត់ជាអ្នកលេងសំដីខាងជីប៉ីហ្នឹងដែរដល់គាត់មកត្រូវស្នាក់នៅខេត្តពោធិ៍សាត់ហ្នឹងជាវាយខេត្តពោធិ៍សាត់ហ្នឹងដឹងតែគាត់មករកកន្លែងឲ្យគាត់ស្នាក់ហើយចង់ឲ្យគាត់ច្រៀងឲ្យប្រជាជនស្ដាប់ព្រោះចម្រៀងគាត់សត្វតែអប់រំអញ្ចឹងអ្នកជប៉ីល្បីម្នាក់នៅខេត្តពោធិ៍សាត់ហ្នឹងចាស់ជាងគាត់ចង់លបងបញ្ញាគ្នាសាកសួរគ្នាណាសួរគ្នាមិនមែនប្រាប់គ្នាមុនគឺសួរកាច់គ្នាហ្មងចាំមើលលបងបញ្ញាពីណាឆ្លើយរួចដល់ទៅពេលច្រៀងក្រុមងុយគាត់ថាដល់យល់អ៊ំចាស់ឲ្យសួរមុនចុះកុំឲ្យថាក្មេងគេចំណេញអញ្ចឹងណាឲ្យសួរមុនដឹងគាត់សួរមិនហ៎ថាតើពីឋានមនុស្សទៅឋានតាវតឹងហ្នឹងមានប្រវែងប្រមាណយោជប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងគាត់សួរអញ្ចឹងហ៎ពួកមកឆ្លើយរួចហ៎ដល់ទៅពេលគាត់ឆ្លើយគាត់ឆ្លើយគាត់ឆ្លើយគាត់ជាឆ្លើយគាត់ថាខ្ញុំឆ្លើយរួចហើយបើស្មានមិនជឿទេឡើងតវ៉ះមើលទៅដល់គាត់សួរវិញគាត់សួរថាពីនេះទៅភ្នំពេញបើទៅតាមផ្លូវគោកប្រមាណគីឡូប្រមាណម៉ែត្រប្រមាណផឹងបើទៅតាមផ្លូវទឹកតើទៅតាមផ្លូវណាត្រូវចំណាយពេលអស់ប្រមាណឆ្លាក់រួចទេបានគាត់ស្ដីឲ្យថាចរិតខ្មែរយ៉ាប់រឿងគួរដឹងមិនដឹងចង់ដឹងអារឿងមេឃដីអញ្ចឹងមិនដីខ្លួនឯងគេយកអស់ឃើញទេប្រវត្តិសាស្ត្រខ្លួនឯងអត់រៀនទេទឹកដីខ្លួនឯងអត់រៀនទេវប្បធម៌ខ្លួនឯងអត់ថែរក្សាទេទៅខ្លាចបាត់អីអឋានតាវតឹងហ្នឹងមានប្រអិនគ្រប់គ្រងហើយតើចាំបាច់ដឹងឲ្យច្រើនពេកអញ្ញាធម៌របស់ប្រអិនគេគ្រប់គ្រងហើយអាហ្នឹងយល់ទេមែនអត់ហ៎មែនអត់មែនអត់មិនខុសពីឪពុកម្ដាយចែកដីឲ្យយើងទេយើងចាំបាច់ណាស់ត្រូវដឹងថាព្រំបទល់ដីយើងដល់ណាបើយើងអត់ដឹងផងអូបកលឲ្យទាំងអស់ក៏បន្តិចគេយកអស់ហើយអាហ្នឹងមិនបាច់និយាយដល់ប្រទេសជាតិទេនិយាយតែត្រឹមនិយាយតែត្រឹមដីដែលម៉ែឪចែកឲ្យនិយាយត្រឹមតែមុខរបរដែលម៉ែឪចែកឲ្យប្រសិនបើយើងអត់ស្គាល់អតិថិជនអត់ស្គាល់មុខតំណែងអត់ស្គាល់វិធីរស់ស៊ីហ្នឹងទេចង់បកលឲ្យ10ហាងក៏បន្តិចវិញអស់ហើយយ៉ាងណាមិញខ្មែរយើងដូចគ្នាអញ្ចឹងមិនសូវចង់ដឹងអំពីខ្លួនឯងទេព្រះពុទ្ធព្រះអង្គមិនឲ្យរៀនគិតអីឆ្ងាយទេណាបងប្អូនដោយពិខមួយអង្គឈ្មោះមាលុងជាបុត្រអតិតជាតិធ្លាប់កើតជាព្រំចង់ដឹងថាមេឃនឹងដល់ណាដល់មកកើតមនុស្សអាទម្លាប់នឹងវានៅតែអញ្ចឹងសួរព្រះអង្គថាតើជើងមេឃដល់ណាទៅព្រះអង្គជើងមេឃសួរអញ្ចឹងអាត្មាធ្លាប់ចេះពីញោមប្រុសក៏ថាជើងមេឃដូចតែជើងមុងអញ្ចឹងមែនទេតាមពិតជើងមុំវាមានកន្លែងក្របខណ្ឌតែមេឃវាអត់មេឃៈហ្នឹងវាទៅទេព្រះអង្គអត់ឆ្លើយដល់អត់ឆ្លើយគំរាមព្រះអង្គហ្មងបើពិតព្រះគោដំដល់ចម្រើនខ្ញុំសួរ3ដងហើយអ្នកចេះប្រាប់ថាចេះមកណាគំនោះស្ងៀមស្ងៀមអញ្ចឹងតឹងទ្រូងហ៎តែមិនប្រាប់កណាសឹកទៅចូលសាសនាផ្សេងឥឡូវហ្នឹងហេគំរាមព្រះទៀតហើយចង់ដឹងជើងមេឃណែបានព្រះអង្គថាមនាលភិក្ខុតើតថាគតធ្លាប់សន្យាទេថា
អ្នកណាក៏ដោយឲ្យទៅសួរតថាគតតថាគតឆ្លើយអាទាំងអស់ហ្នឹងមានសន្យាអញ្ចឹងទេអត់ទេអញ្ចឹងវាមានកំហុសអីតថាគតប៉ុន្តែមូលហេតុដែលតថាគតអត់ឆ្លើយពីព្រោះអ្នកសួរសំណួរដែលអត់ប្រយោជន៍អ្នកមិនខុសពីមនុស្សម្នាក់ដែលត្រូវក្របព្រួយព្រួយហ្នឹងមានពឹសដុកទ័រនៅចិត្តបង្កើយដុកទ័រថាសង្គ្រោះសិនអ្នកឯងអត់ឲ្យពេទ្យសង្គ្រោះទេទេកុំតន់សង្គ្រោះខ្ញុំមើលអាណាបាញ់ខ្ញុំវាឈរនៅតាណាវាប្រើចង្អាយប្រមាណហើយវារត់តាណាបាត់ហើយចាប់វាឲ្យបានសិនទុកវាផោះតាងអាហ្នឹងមិនតន់រោគអ្នកបាញ់ឃើញផងអ្នកឯងងាប់បាត់ហើយយ៉ាងណាមិញតថាគតដូចជាដុកទ័រដែលបំរុងនឹងដោះនៅកូនសកូនព្រួយគឺទឹកថេរបស់មនុស្សទាំងឡាយអ្នកឯងអត់ឲ្យដោះចេញទេទៅចង់ដឹងអាជើងមេឃហ៎ហើយយើងងល់ថ្ងៃអញ្ចឹងស្ដាប់ធម៌ខ្ញុំធ្វើបុណ្យអញ្ចឹងងប់ទៅកើតអីណាទៅចង់ដាកន្លែងអត់ដឹងមែនទេមែនទេចុះវាថាធ្វើមុខអញ្ចឹងងប់ទៅកើតស្វាព្រមទេអត់ទេគឺចង់ឲ្យអ្នកទេសនឹងអូតើធ្វើល្អនឹងកើតឋានសួគ៌ណែណែមកក៏រងទីឲ្យករិនធីឲ្យនោះអត់ទេវិលមកវិញព្រះពុទ្ធជាពុទ្ធសាសនាទេឈប់ចង់ឆ្លើយទេបែបហេវបាយ៉ាងព្រះធម៌ជាពុទ្ធសាសនាទេអត់មិនថាអត់ព្រះធម៌នឹងហើយគឺជាព្រះពុទ្ធសាសនាហ្នឹងឯងបានអាចុមត់អត់អត់អញ្ចឹងព្រះធម៌និងព្រះពុទ្ធសាសនាគឺតែមួយហ្នឹងឯងព្រះពុទ្ធជាអ្នករកឃើញនៅព្រះធម៌ដែលក្នុងព្រះធម៌នឹងមានទាំងវិន័យមានទាំងព្រះធម៌ហៅថាធម្មវិន័យគឺព្រះពុទ្ធសាសនាប្រកាសឡើងដោយព្រះសម្មាសម្ពុទ្ធរីឯសាវកបានសិក្សាបានជ្រះថ្លាចូលមកកាន់តាមហើយផ្សព្វផ្សាយតទៅទៀតចឹងទៅនឹងចឹងឥឡូវសរុបពុទ្ធវិស័យចុងក្រោយបន្តិចចុះថាហេតុអីបានជាយើងប្រពុទ្ធវិស័យបន្តិចទេអាត្មាចង់យកឲ្យបានជាគោលគំនិតប្រវត្តិនឹងអញ្ចេះនាថ្ងៃរសៀលគងភ្នំនឹងពួកទេវតាមកកល់ព្រះសម្មាសម្ពុទ្ធមុនប៉ុន្តែកប់ជួនស្ដេចមារនឹងក៏លើកពលមកដែរដើម្បីដណ្ដើមរតនៈបល្ល័ង្គពីព្រះសម្មាសម្ពុទ្ធទេវតាណាគ្រាន់តែឃើញពួកមារមករត់ចោលព្រះអង្គអស់អញ្ចឹងអាត្មាចង់សង្កត់ថាព្រោះថ្ងៃនេះយើងភ័យរត់ទៅទេវតាទេប៉ុនកុំភ្លេចថាទេវតាពេលដែលស្ដេចមារមករត់ចោលព្រះអង្គអស់ដល់ពេលព្រះអង្គឈ្នះមារហើយទើបអើតមកលឹមព្រះអង្គសង្ស័យតើអស់ជីវិតហើយដឹងទេណោះលឹមមកដល់ពេលដឹងថាព្រះអង្គឈ្នះមារហើយកាន់ស្រែកថាជ័យយោព្រះអង្គឈ្នះហើយព្រះអង្គឈ្នះហើយបាច់ការថ្វាយរឿងហ្នឹងដែលយើងធ្វើបុណ្យបច្ចៈពុទ្ធវិស័យទៅស្រែកថាជាយោហេមេរះសច្ចៈបាបិមតោបរាជយោនោះព្រះអង្គឈ្នះមារហើយព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមារហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយបានមកស្រែកបន្ទោហ្នឹងអាពេលយើងដូចអូនដាក់មានណាមកជួយទេវតាក៏រត់ចោលដែរត្រង់នេះបានថ្មចង់អូតរោអត្តាហេអត្តណោនីថោហ្នឹងឯងដូចបងប្អូនសពថ្ងៃអញ្ចឹងខំសិក្សារៀនសូត្រអនាគតគឺនៅក្នុងកណ្ដាប់ដៃរបស់យើងថ្ងៃស្អែកគឺជាតម្ពួរថ្មីសម្រាប់ជាលទ្ធផលនៃថ្ងៃនេះឃើញទេថ្ងៃស្អែកគឺជាលទ្ធផលនៃថ្ងៃនេះ
ចឹងមិនអ្នកប្រាជ្ញម្នាក់គាត់ថាការងារថ្ងៃនេះគឺជាលិខិតឆ្នងឆ្លងដែនចូលទៅកាន់អនាគតដ៏រុងរឿងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថា If you want to know your future let look at your present ចង់ដឹងអនាគតរបស់អ្នកត្រូវតែមើលបច្ចុប្បន្នបាទបើបច្ចុប្បន្នអត់រៀនផងអនាគតចេះមិនមែនទេចេះទេចេះទេខំតែចុចហ្គេមចុច Facebook ខ្លាំងមែនទែនណាប៉ុន Facebook ក៏មានកម្មវិធីល្អដែរប៉ុនមិនសូវទេអាត្មាក៏មើលខ្លះខ្លះដែរដាក់ពយលធัวធម្មតាទៅយ៉ាងច្រើនមានអ្នកចុច Like 500 600 1000នេះអស់តែបើសិនបើដាក់អារៀបជេរគ្នាវិញអត់ណាស់3000 Like ឃើញទេមែនទេបងប្អូនបើក Facebook ចូលចិត្តពាក្យអប់រំឬក៏ចូលចិត្តពាក្យជេរហ៎ប៉ុន្តែអត់ទេកន្លែងជេរគ្នាឃើញច្រើនមកខ្លាចជួយរុយអស់ហើយរុយចូលចិត្តអីរុយរុយចូលចិត្តអីរុយរុយចូលចិត្តអីរុយរុយចូលចិត្តរោមហ៎ខ្មុំក៏ចូលចិត្តរោមដែរប៉ុនរោមអីរុយចូលចិត្តអីរុយចូលចិត្តរបស់ស្អុយស្អុយជាខ្មុំបងប្អូនជារុយឬក៏ជាខ្មុំឥឡូវហ្នឹងមើលមុខខ្មុំម្យ៉ាងទៀតសន្តានរបស់រុយនិងខ្មុំវាខុសគ្នាចឹងរុយចូលចិត្តរបស់ស្អុយខ្មុំចូលចិត្តរបស់ក្អូបតើខ្លួនយើងចូលចិត្តធ្វើជារបស់ស្អុយឬក៏ខ្លួនចូលចិត្តធ្វើជាផ្កាហ៎មុខនឹងមុខផ្កាហ្នឹងណាខ្មុំវាទៅរោមផ្កាក្រេបយកលំអងមិនដែលធ្វើឲ្យផ្កាខូចទេក៏ប៉ុន្តែរុយទៅរោមរបស់ណាបង្កើតចង្រៃតនឹងមែនអត់មែនអត់ហ្នឹងឯងចូលចិត្តធ្វើរុយឬចូលចិត្តធ្វើខ្មុំចូលចិត្តធ្វើខ្មុំហ៎ប៉ិនចូលចិត្តរបស់ស្អុយវាមិនត្រូវរឿងបើធ្វើជាខ្មុំវាតល់តែចូលចិត្តរបស់ល្អយើងទៅបខំខ្មុំឲ្យទៅចូលចិត្តរបស់ស្អុយអត់បានទេអញ្ចឹងបុណ្យពុទ្ធាពិសេសនេះគ្រាន់តែរំលឹកដល់ថ្ងៃជ័យជំនះរបស់ពុទ្ធដែលត្រូវពឹងសមត្ថភាពខ្លួនឯងសំខាន់អត់ទៅនឹងការធ្វើបុណ្យពុទ្ធាពិសេសសំខាន់បំផុតគឺដើម្បីមើលតួយ៉ាងព្រះសម្មាសម្ពុទ្ធថាមិនមែនទេវតាធ្វើឲ្យព្រះអង្គត្រាស់ដឹងទេបើសិនព្រះអង្គមិនមានបុណ្យខ្លួនឯងមិនព្យាយាមខ្លួនឯងមិនតាំងចិត្តឲ្យស្ងប់ខ្លួនឯងទេត្រូវខ្ទាតពីបលាំងនឹងហើយពុះទេវតារត់ចោលអស់ហើយឃើញទេទេវតារត់ចោលអស់ហើយដល់តែព្រះអង្គឈ្នះមេហើយតើបគេមកអបអរសាទូជីវិតយើងនឹងថាវាដូចណាស់បងប្អូនដូចណាស់ដែលលើពាក្យថាយោអូនដាក់អរិយធ្វើដែលលើទេនៅពេលដែលយើងខ្វះមុខខ្វះក្រោយពឹងពីណាក៏បានណាខ្ចីលុយគេគេមិនអោយទេខ្លាចឯងអត់មានលុយសោះមែនអត់ដល់យើងបានគ្រាន់បើបន្តិចបានគេស្គាល់មែនអត់មើលតែតណាអាត្មាការរៀនពេញមានណាអោយបាយឆានហងដល់លើគេប្រកេនតដើមគ្នាប្រកេន
យើងមិនទៅខឹងអីទេអានេះវិញចុងឯងវិញចុងឯងជីវិតគឺអញ្ចឹងជីវិតគឺអញ្ចឹងបើយើងមិនក្រឹងងើបដល់ខ្លួនឯងយើងមិនអាចបន្ទោសគេបានទេព្រះពុទ្ធក៏មិនបានទៅបន្ទោសទេវតាថាហ៊ីមិញមិញក៏រត់ចោលតថាគតព្រះអង្គមិនបន្ទោសទេជាការសំដែងថាមនុស្សត្រូវតែទីពឹងខ្លួនឯងទាំងផ្នែកការរស់នៅទាំងផ្នែកស្អីទាំងអស់ដោយប្រទេសយើងអញ្ចឹងបើយើងចេះពឹងខ្លួនឯងវត្ថុធម្មជាតិយើងមានច្រើនណាស់តែយើងខ្វះធនធានមនុស្សខ្វះធនធានអ្នកដែលមានស្មារតីចេះស្រឡាញ់ប្រទេសជាតិទីបំផុតប្រទេសមួយដែលមានធនធានល្អជាងគេនៅលើពិភពលោកមិនងាយទេបែរទៅជាប្រទេសជាពាក់បំណុលគេទៅវិញឃើញទេដោយសារអីដោយសារគ្មានខ្លួនឯងជាទីពឹងដើរតែខ្ចីលុយគេអញ្ចឹងទៅដល់ថ្ងៃហ្នឹងជាពាក់គេជិត10000លានដែរអ្នកណាអ្នកសងបងប្អូនទាំងអស់គ្នាហ្នឹងអ្នកសងបើមិនខំរៀនទេជាពាក់គេរាប់រយតណតទៅទៀតដែរចាប់ប៉ុណ្្នឹងចាធ្វើទេសនាសំគាល់ដល់ទៅពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំងពិតជាព្រះអង្គចង់អង្គសាប្រឹងប្រែងសិក្សាទាំងយប់ថ្ងៃបួងខំស្រាវជ្រាវធោះវិញនៃកូនព្រះចោមត្រៃល្អមលែងទេពីរុងពីរុងណាំងលោកអើយលុងពេលស្ដាប់ហើយគ្មានងៀងរេតាងាជាច្រើនຕົកຕົមណែបានស្ដាប់មួយក្រែចង់ជួបទៀតសូមអនុមោទនីពុទ្ធបរិស័ទបងប្អូនតាំងចិត្តចំក្រោយជ្រះថ្លាទាំងអស់គ្នាប្រាក់បូជាពធទេសនាទាំងអស់បាន10000រៀលហើយនឹងប្រាក់បូជាពធជាដុល្លារ543ដុល្លារហ្នឹងឯងនៅវត្តនេះធ្វើអីតើធ្វើអីហ្នឹងឯងអីមានប្រសងសិក្សារៀនសូត្រអីនេះមានប្រសងលោករៀនអី20អង្គអញ្ចឹងប្រាក់បូជាពធទាំងអស់នេះអាត្មាសុំរំលែក200ដុល្លារជួយទិញដីហើយនឹងសល់343ដុល្លារហើយនឹង140000រៀលទៀតនឹងទុកឧបត្ថម្ភប្រសងសិក្សារៀនសូត្រនៅវត្តនេះណាអញ្ចឹងបាន2ចំណែកជួយជាវដីខ្លះហើយនឹងជួយខាងប្រសងសិក្សារៀនសូត្រផងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទដែលបានចូល
ពូជាវធូរហ្នឹងហាក់ដូចជាបានធ្វើបន់ពីតណាជាដីផងហើយនឹងឧបត្ថម្ភសង្ឃផងសូមអនុមោទនាសូមថ្លែងអំណរគុណចំពោះទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាដែលបានអញ្ជើញចូលរួមនៅក្នុងពិធីដ៏ឱឡារិកនេះ។